បាទសូមគោរពនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូននៅតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម សូមបងប្អូនកុំភ្លេចចុច តារាចម្រៀងអេនជីនៅពេលនេះគឺកំពុងតាមមានសំណាងខ្លាំងណាស់ក្នុងការរស់នៅនឹងជីវិតគ្រួសាររបស់នាង ជាមួយកាដូដ៏មានតម្លៃដែលជានាឡិកាដាំពេជ្រពណ៌ក្រហមយ៉ាងស្រស់ស្អាតដាំពេជ្រភ្លឺចែងចាំងព្រាកៗតែម្ដងជាមួយនឹងកាដូនាឡិកាដៃដាំពេជ្រមួយនេះត្រូវបានគេដឹងថាមានតម្លៃរហូតដល់ 7,000 ដុល្លារឯណោះបាទមកគូបញ្ជាក់ផងដែរថានេះមិនមែនជាលើកទី1 នោះឡើយដែលនាងអេនជីទទួលបានការសុប្រៃកាដូដែលមានតម្លៃនៅក្នុងថ្ងៃពិសេសពិសេសបែបនេះពីសំណាក់ស្វាមីរបស់នាងនោះទេហើយយើងក៏មិនទាន់ដឹងដែរថាជីវិតគូស្នេហ៍មួយគូនេះពេលណាទើបសម្រេចចិត្តយកកូនមកប្រឡែងលេងនោះទេបើអញ្ចឹងសម្រាប់អត្ថបទព្រមានក៏មានតែប៉ុណ្ណឹងបាទសូមអរគុណសូមគោរពលា